ទូបីមន្ទីរពេទ្យក្នុងសហគមន៍មានចណ្ដើរយន្តប្រអប់ប៉ុន្តែវាតូចចង្អៀតសំបីតែបរិវេណមន្ទីរពេទ្យខ្ញុំតែងតែប៉ះទង្គិចនៅពេលបម្លាស់ទីដែលធ្វើឲ្យខ្ញុំពិតជាពិបាកចូលទៅក្នុងបន្ទប់ចាក់ថ្នាំគ្រូពេទ្យបានប្រាប់ឲ្យខ្ញុំមកម្ដងទៀតជាមួយអ្នកថែទាំប្រសិនបើមិនមានអ្នកថែទាំទេនឹងមិនអាចពិនិត្យជូនបានទេប៉ុន្តែឪពុកម្ដាយខ្ញុំគាត់ទៅធ្វើការឯបងប្អូនក៏ទៅរៀនអញ្ចឹងជារឿយៗខ្ញុំមិនអាចទទួលបានការពិនិត្យព្យាបាលទេពេលដែលទៅដល់មន្ទីរពេទ្យបញ្ហាដែលកើតឡើងដំបូងគេគឺការបំពេញកម្រងសំណួរចំណែកពេលទទួលបានវេជ្ជបញ្ជាក៏ដោយក៏ខ្ញុំមិនដឹងថាត្រូវញ៉ាំថ្នាំរបៀបណាពេលខ្លះញ៉ាំថ្នាំខុសក៏មានชื่ออะไรนี่ชื่อเอ๊ะដោយសារតែមិនអាចបង្ហាញអារម្មណ៍ថាឈឺត្រង់ណាបានគឺមានតែត្រង់ឈឺវិជ្ជបណ្ឌិតស្ទាក់ស្ទើរក្នុងការពិនិត្យព្យាបាលដោយសារតែមិនយល់ពីជំងឺពិការផ្នែកស្មារតីវិជ្ជបណ្ឌិតព្យាយាមគេចវេះពីការទទួលខុសត្រូវពេលដែលចេញវិជ្ជបញ្ជាខុសខ្ញុំមិនអាចទទួលបានការពិនិត្យសុខភាពបានឡើយសូមជួយរៀបចំអ្នកបកប្រែភាសាសញ្ញានៅមន្ទីរពេទ្យផងវានឹងប្រសើរបើសិនជាមានអក្សរស្ទាបបិទនៅលើថ្នាំសូមគ្រូពេទ្យជួយផ្ដល់ការប្រឹក្សាឲ្យកាន់តែច្បាស់ជាងនេះផងតើពួកយើងគួរទៅមន្ទីរពេទ្យណាដើម្បីសុខភាពសម្រាប់ជនដែលមានពិការភាពយើងគួរតែបើកដំណើរការមជ្ឈមណ្ឌលថែទាំសុខភាពសម្រាប់ពួកគាត់នៅក្នុងសហគមន៍ដែលគួរតែមានគ្រូពេទ្យពិនិត្យជាបាមើលថែសុខភាពរបស់គាត់